ធ្លាប់ឆ្ងល់ទេថាតើធម្មពលជំរុញទាំងអស់នេះបានមកពីណាតោះសាឡបងមើលមើលទាំងអស់គ្នាវាស្ថិតក្នុងខ្លួនអ្នកនៅពេលដែលអ្នកជ្រើសរើសដើរផ្លូវថ្មីឬស្វែងរកសម្លេងរបស់អ្នកវាជំរុញឲ្យអ្នកក្រោកឈរឡើងវិញដើម្បីសម្រេចគោលដៅរបស់អ្នកវាតែងតែនៅជាមួយអ្នកនិងជំរុញឲ្យអ្នកបន្តទៅមុខទោះបីជាពេលខ្លះអ្នកចង់បោះបង់ចោលក៏ដោយអ្នកផ្សេងគិតអ្វីមិនសំខាន់ជឿជាក់លើធម្មពលជំរុញដ៏ខ្លាំងក្លារបស់អ្នកប្រាំវាដើម្បីបង្ហាញពីភាពអស្ចារ្យរបស់អ្នកព្រោះគ្មាននរណាអាចដកហូតធម្មពលដែលស្ថិតក្នុងខ្លួនអ្នកបានឡើយខ្ញុំមានធម្មពលជំរុញដ៏ខ្លាំងក្លា Go Chul!